Long bình chun chun hot chum bang f dap ram muoi ma phai muon kreung nang tuc prap muon roi sam sap ram bon lien dollar samrap aphivot drone tam neu doi yo voi dai ban sanya ai loi ni prate holong ban prakol chun hot chum bang f dap ram muoi te dot dai ukraine hai ni ba jeung te tam ka chop sai doi sa pormien athi ne thai chan ti 7 khai dollar chnam 2024 កាល ពី ឆ្នាំ មុន ហូឡង បាន សន្យា ផ្ដល់ យន្ត ហោះ ចម្បាំង ផលិត ដោយ សហរដ្ឋ អាមេរិក ចំនួន 24 គ្រឿង ទៅ ឲ្យ កង ទ័ព អាកាស អ៊ុយក្រែន ហើយ ក្នុង ដំណើរ ទស្សនកិច្ច ទៅ កាន់ ទី ក្រុង គីវ និង ខាគីវ កាល ពី ថ្ងៃ អាទិត្យ ទី 6 ខែ តុលា ឆ្នាំ 2024 រដ្ឋ មន្ត្រី ការពារ ជាតិ ហូឡង រូបែន ប្រេកខលមែន បាន បញ្ជាក់ យ៉ាង ច្បាស់ អំពី ជំនួយ យោធា របស់ ប្រទេស គាត់ ទៅ ឲ្យ អ៊ុយក្រែន នៅ ក្នុង សេចក្តី ប្រកាស លើ បណ្ដាញ សង្គម X រដ្ឋ មន្ត្រី រូប នេះ អះអាង ថា នេះ ជា លើក ដំបូង ហើយ ខ្ញុំ សូម ប្រកាស ថា យន្ត ហោះ F16 ក្រុម ទី 1 របស់ ហូឡង់ ត្រូវ បាន ប្រគល់ ឲ្យ អ៊ុយក្រែន លើ ពី នេះ រដ្ឋាភិបាល ទី ក្រុង អាំស្ទែដាំ និង វិនិយោគ ទឹក ប្រាក់ 439 លាន ដុល្លារ អាមេរិក ដើម្បី អភិវឌ្ឍ យន្ត ហោះ ខ្មែរ មនុស្ស បើក ទំនើប ទំនើប សម្រាប់ យោធា អ៊ុយក្រែន យន្ត ហោះ ចម្បាំង F16 ពិត ជា សំខាន់ បំផុត ដើម្បី បង្កើន សមត្ថភាព ដែន អាកាស របស់ ខ្លួន និង ដើម្បី ទប់ទល់ នឹង ការ វាយ ឆ្មក តាម អាកាស របស់ រុស្ស៊ី ពាក់ព័ន្ធ ជំនួយ យោធា ប្រទេស ហូឡង់ បាន ជួយ អ៊ុយក្រែន អស់ ទឹក ប្រាក់ 4.12 លាន ដុល្លារ អាមេរិក ហើយ បើ គិត ចាប់ តាំង ពី ឆ្នាំ 2022 មក ហើយ កាល ពី ដើម ឆ្នាំ នេះ ទី អាំស្ទែដាំ ក៏បានប្រកាសដែរថាខ្លួននឹងរៀបចំប្រព័ន្ធមីស៊ីលការពារដែនអាកាស Patriot ឲ្យអ៊ុយក្រែនផងដែរយ៉ាងណាក្តីទីក្រុងមូស្គូតែងតែប្រតិកម្មចំពោះការផ្ដល់ជំនួយបែបនេះដោយប្រមានថាទោះបរទេសបន្តជួយទីក្រុងគៀវមិនដកដៃបែបនេះក៏ដោយក៏មិនអាចបញ្ឈប់កងទ័ពរបស់ខ្លួនពីការវាយលុកអ៊ុយក្រែនបានដែរលើពីនេះរុស្ស៊ីក៏រៀបថាជំនួយរបស់លោកខាងលិចមានតែបង្កើនហានិភ័យនៃការប៉ះទង្គិចដោយផ្ទាល់រវាងរុស្ស៊ីនិងអង្គការ NATO តែប៉ុណ្ណោះ ក្រុមអ្នកវិភាគសង្គ្រាមបានលើកឡើងថាការផ្តល់យន្តហោះចម្បាំង F16 របស់ហូឡង់ទៅឲ្យអ៊ុយក្រែនមិនខុសអីពីយកសាំងចាក់ទៅលើភ្លើងនោះទេវានឹងបង្កចំនួនមួយនេះរ៉ាំរ៉ៃរីករាលដាលកាន់តែខ្លាំងឡើងហើយអាចនឹងឈានដល់សង្គ្រាមលោកក៏ថាបានព្រោះរុស្ស៊ីមិនបញ្ឈប់ត្រឹមនេះទេដោយសារតែផលប្រយោជន៍និងរងសម្ពាធពីលោកខាងលិច ទីរងជួបពិភាក្សាជាមួយស៊េរីរៀបផែនការវាយអ៊ីស្រាអែលនិងតែងតាំងមេបញ្ជាការអវកាសឆ្មាំបដិវត្តន៍ថ្មី ប្រធានាធិបតីស៊ីរីលោកសាបាអាល់អាសាតនិងរដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់លោកអាប់បាសអាក្រីធីកាលពីថ្ងៃសៅរ៍បានជួបពិភាក្សាគ្នាអំពីវិធីគ្រប់គ្រងប្រទេសលីបង់ចំពេលមានការវាយលុករបស់យោធាអ៊ីស្រាអែលដែលកំពុងបន្តកាន់តែខ្លាំងឡើងយោងតាមទីភ្នាក់ងារសារព័ត៌មានរដ្ឋរុស្ស៊ី SATA លោកអាសាតបានសង្កត់ធ្ងន់លើទំនាក់ទំនងជាយុទ្ធសាស្ត្ររវាងស៊ីរីនិងអ៊ីរ៉ង់ក្នុងអំឡុងកិច្ចប្រជុំជាមួយលោកអាក្រីធីនិងគណៈប្រតិភូរបស់លោកប្រធានាធិបតីបានគូបញ្ជាក់អំពីសារៈសំខាន់នៃសម្ព័ន្ធភាពរបស់ពួកគេក្នុងការប្រជុំមុខនិងបញ្ហាប្រឈមជាពិសេសសកម្មភាពរបស់អ៊ីស្រាអែលនៅក្នុងតំបន់លោកអាសាតបានកោតសរសើរការឆ្លើយតបយ៉ាងខ្លាំងក្លារបស់អ៊ីរ៉ង់ចំពោះអ៊ីស្រាអែលនិងបានអះអាងជាថ្មី
ដែលបានជួយសម្រួលដល់ការប្រយុទ្ធប្រឆាំងនឹងអ៊ីស្រាអែលដែលបានបង្ខំឲ្យប្រជាជនខ្មែរត្រូវរស់នៅក្នុងភាពអាក្រក់ក្រៃខិតខំប្រឹងប្រែងសម្របសម្រួលដើម្បីបញ្ចប់ការវាយប្រហារនិងជំនួយដល់ជនស៊ីវិលលីបង់ដែលបានភៀសខ្លួនផងដែរជាមួយគ្នានេះផងដែរមេដឹកនាំកម្ពុជាប្រទេសអ៊ីរ៉ង់បានប្រកាសតែងតាំងមេបញ្ជាការអវកាសឆ្នាំបដិវត្តន៍ថ្មីដើម្បីត្រៀមខ្លួនវាយប្រហារផ្លូវអាកាសទៅកាន់ប្រទេសអ៊ីស្
ហាជីយ៉ាឌីវ័យ 60ឆ្នាំនេះធ្វើឡើងក្រោយរូបលោកធ្លាប់មានបទពិសោធន៍ដឹកនាំតបអាកាសអ៊ីរ៉ង់ដែលមានឈ្មោះថាហ្គាត អរិយ៍ពេលជាច្រើនឆ្នាំការតែងតាំងមេតបថ្មីនេះអ៊ីរ៉ង់ធ្វើឡើងដើម្បីនឹងរៀបចំគម្រោងការវាយចូលទឹកដីអ៊ីស្រាអែលវិញជាការឆ្លើយតបទៅនឹងការទម្លាក់គ្រាប់បែករាប់រយគ្រាប់ចូលទៅក្នុងប្រទេសលីប៊ង់និងដែនដីអ៊ីរ៉ង់របស់អ៊ីស្រាអែលសង្គ្រាមនៅប្រចាំបពៀននិងសង្គ្រាមនៅអ៊ុយក្រែនបានឈានទៅរកសង្គ្រាមលោកលើកទី3បណ្ដាបណ្ដាហើយបើសិនជាមហាអំណាចមិននាំគ្នាពន្លត់នោះហើយអ្នកដែលរងទុកគឺពលរដ្
ទី 4
ចៅបច្ចេកវិទ្យាព័ត៌មានរបស់ចិនបានលួចចូលប្រព័ន្ធថតសម្លេងរបស់សហរដ្ឋអាមេរិកការវាយប្រហារដោយក្រុមហាម៉ាស់មកលើទឹកដីរបស់អ៊ីស្រាអែលហើយនៅក្នុងខួបលើកទី1នេះគឺអ៊ីស្រាអែលបានបើកការវាយប្រហារទៅលើក្រុមហាម៉ាស់នៅតំបន់ហ្គាហ្សាក៏ដូចជាវាយប្រហារតាមអាកាសទៅលើក្រុមហេសប៊ូឡានៅក្នុងប្រទេសលីបង់ផងដែរ រីឯក្រុមហាម៉ាស់វិញបានបាញ់រ៉ុកកែតជាច្រើនដាក់មកសម្ដៅទៅលើទឹកដីរបស់អ៊ីស្រាអែលនៅក្នុងខួបលើកទី1នេះក៏ដូចជាក្នុងពេលនោះដែរក៏មានពលរដ្ឋប៉ាឡេស្ទីនមួយចំនួនបានប្រារព្ធពិធីកាន់ទុក្ខចំពោះមរណភាពរបស់ពលរដ្ឋរបស់ខ្លួនផងដែរការដែលក្រុមហាម៉ាស់នៅតែមានអត្ថិភាពផ្លាំដាក់ប្រទេសអ៊ីស្រាអែលនៅខួបមួយឆ្នាំនេះគឺបង្ហាញនូវភាពស៊ូទ្រាំអត់ធ្មត់បានរបស់ក្រុមនេះ បាទទោះបីជាក្នុងរយៈពេលនេះប្រតិបត្តិការរបស់អ៊ីស្រាអែលបានជំនះប្រជាពលរដ្ឋប៉ាឡេស្ទីនប្រមាណរហូតដល់90%ចេញពីលំនៅឋានហើយមានអ្នកស្លាប់រហូតដល់40,000ពាន់នាក់ដែលសរុបទាំងជនស៊ីវិលនិងក្រុមសកម្មប្រយុទ្ធក៏ដោយរីឯនៅសេតវិមានវិញលោកប្រធានាធិបតីជូបៃដិនក៏នឹងប្រារព្ធខួបមួយឆ្នាំនេះផងដែរដោយមានការអុជទៀនហើយនឹងកាន់ទុកទៅដល់ពលរដ្ឋប៉ាឡេស្ទីន ដែលលោកចាត់ទុកថាបានរងគ្រោះដោយសារតែការវាយប្រហាររបស់ក្រុមហាម៉ាស់ទៅលើអ៊ីស្រាអែលព្រឹត្តិការណ៍នៃការវាយប្រហាររបស់ក្រុមហាម៉ាស់ទៅលើអ៊ីស្រាអែលនេះបានបណ្ដាលឲ្យមនុស្សយ៉ាងហោចណាស់ចំនួន1,200នាក់ស្លាប់បាត់បង់ជីវិតនិងចំនួន250នាក់ត្រូវបានក្រុមហាម៉ាស់ចាប់ធ្វើជាចំណាប់ខ្មាំងដែលរហូតមកដល់ពេលនេះគឺតាមតួលេខឲ្យដឹងថាក្រុមហាម៉ាស់នៅតែកាន់កាប់ ចំណាប់ខ្មាំងរហូតដល់100នាក់ដែលគេគិតថាមួយភាគ3នៃចំនួននេះបានស្លាប់បាត់បង់ជីវិតទៅហើយព័ត៌មានទី2នេះគឺពាក់ព័ន្ធនឹងកិច្ចសហប្រតិបត្តិការរវាងប្រទេសហូឡង់ជាមួយនឹងអ៊ុយក្រែនលោករដ្ឋមន្ត្រីក្រសួងការពារជាតិរបស់ហូឡង់បានធ្វើដំណើរទៅទីក្រុងគៀវកាលពីថ្ងៃអាទិត្យដោយបានប្រកាសវិនិយោគទឹកប្រាក់ចំនួន400,000,000ដុល្លារ ដើម្បីផលិតដ្រូនសម័យទំនើបជាមួយនឹងអ៊ុយក្រែនសម្រាប់ទប់ទល់នៅក្នុងសង្គ្រាមរបស់រុស្ស៊ីនៅលើប្រទេសអ៊ុយក្រែនហើយលោករដ្ឋមន្ត្រីក្រសួងការពារជាតិរបស់ហូឡង់បានបញ្ជាក់ថាបើសិនជាដំណើរការនេះអាចនឹងមានប្រសិទ្ធភាពដោយផលិតដ្រូនដែលមានប្រសិទ្ធភាពប្រើប្រាស់នៅក្នុងសមរភូមិបានគឺប្រទេសហូឡង់នឹងបញ្ជូនថវិកាបន្ថែមទៀតសម្រាប់ផលិតដ្រូននេះផងដែរ បន្ទាប់ពីនោះលោកបានធ្វើដំណើរទៅទីក្រុងខាគីវដើម្បីពិនិត្យមើលស្ថានភាពនៅទីនោះគឺមួយថ្ងៃក្រោយពីរុស្ស៊ីបានវាយប្រហារដោយគ្រាប់សំកាំងទៅលើទីក្រុងនេះហើយពេលដែលលោកឃើញអំពីស្ថានភាពរងគ្រោះនៅទីនោះលោកក៏បានថ្លែងថាវាជាការល្អដែលអនុញ្ញាតឲ្យអ៊ុយក្រែនវាយប្រហារបានទៅលើគោលដៅរបស់រុស្ស៊ីនៅក្នុងប្រទេសរុស្ស៊ីអត្ថាធិប្បាយរបស់រដ្ឋមន្ត្រីក្រសួងការពារជាតិនៃប្រទេសហូឡង់នេះ គឺស្រដៀងគ្នាទៅនឹងគោលជំហររបស់លោកសេឡិនស្គីប្រធានាធិបតីនៃប្រទេសអ៊ុយក្រែនដែលតែងតែអំពាវនាវឲ្យសម្ព័ន្ធមិត្តប្រចាំប្រទេសផ្លាស់ប្តូរលក្ខខណ្ឌមួយចំនួនសម្រាប់ជំនួយយោធារបស់ខ្លួនទៅដល់ប្រទេសអ៊ុយក្រែនគឺអនុញ្ញាតឲ្យអ៊ុយក្រែនប្រើប្រាស់អាវុធធុនធ្ងន់បាញ់ទៅដល់គោលដៅយោធារបស់រុស្ស៊ីនៅក្នុងទឹកដីរបស់រុស្ស៊ីបានរីឯព័ត៌មានទី3នេះគឺខាងNobel រង្វាន់Nobel បានផ្ដល់ ខាងផ្នែកវិទ្យាសាស្ត្រទៅដល់អ្នកវិទ្យាសាស្ត្រអាមេរិកាំងចំនួន2រូបគឺខាងផ្នែកវិទ្យាសាស្ត្រនិងសរីរវិទ្យាអ្នកដែលទទួលជ័យលាភីទាំងពីររូបនេះគឺមានឈ្មោះលោកវីកទ័រអាំប្រូសនិងលោកហ្គារីរ៉ូគុនការស្រាវជ្រាវរបស់អស់លោកទាំងពីរទៅលើបំណែកភាគល្អិតនីសែនដែលមាននៅក្នុងលំដាប់កោសិកាឈាមគឺអាចជាជំនួយមួយទៅដល់របកកំហើញថ្មី នៅក្នុងការជួយព្យាបាលជំងឺមហារីកផងដែរអ្នកវិទ្យាសាស្ត្រនានាដែលបានឃើញការស្រាវជ្រាវនេះចាត់ទុកថានេះគឺមានសារៈសំខាន់ណាស់ដែលជួយទៅដល់មនុស្សជាតិក្នុងការព្យាបាលជំងឺមហារីកដែលកំពុងតែមានបញ្ហាពិបាកនាពេលបច្ចុប្បន្នហើយព័ត៌មានទី4ដែលបញ្ចប់នៅក្នុងកម្មវិធីនេះគឺក្រុមចៅបច្ចេកវិទ្យាព័ត៌មានចិនបានលួចចូលទៅក្នុងប្រព័ន្ធទូរស័ព្ទនៅសហរដ្ឋអាមេរិកនេះដែល ខាងទីភ្នាក់ងាររដ្ឋាភិបាលសហរដ្ឋអាមេរិកប្រើប្រាស់ដើម្បីតាមដានក្រុមដែលជាជនសង្ស័យនៅក្នុងសហរដ្ឋអាមេរិកដែលអាចអនុញ្ញាតដោយតុលាការអាចឲ្យ
ថតចម្លៀងអ្នកដែលសង្ស័យនោះសម្រាប់ការស៊ើបអង្កេតបានក៏ប៉ុន្តែនៅពេលនេះគឺក្រុមចៅបច្ចេកវិទ្យាចិនបែរជាអាចលួចចូលក្នុងប្រព័ន្ធនោះតាមស្ដាប់បានផងដែរហើយរីឯក្រុមហ៊ុនដែលប៉ះពាល់នោះគឺជាក្រុមហ៊ុនទូរគមនាគមន៍ធំៗនៅក្នុងសហរដ្ឋអាមេរិកនេះដែលមានដូចជាក្រុមហ៊ុន កន្លងមកសហរដ្ឋអាមេរិកតែងតែបង្កើតនៅព័ត៌មានឡើងដើម្បីធ្វើឲ្យខូចកេរ្តិ៍ឈ្មោះទៅដល់រដ្ឋាភិបាលរបស់ចិនផងដែរ